រដ្ឋម្សិលមិញបងបាននិយាយច្រើនពីគាត់ដែរប៉ុន្តែបើប្រៀបធៀបអារឿងអារោយទេសដឹងនីរដ្ឋចេតនាគេអត់ អ្នកលើពីក្រោយ អ្នកអូ ដំបងណាដំបង ពីក្រោយបានរង្វាន់ទៀត អើយអ្នកក្រោយអ្នកក្រោយសរិនណា ក្រោយបានរង្វាន់ទៀត អ្នកដែលស្ទាទេសហ្នឹងគឺជាសំតនបើយើងខំពាក់កងនីរដ្ឋដឹងនីរដ្ឋណាគេអត់នីរដ្ឋគឺជាអ្នកទី2 ពីបន្ទាប់ពីបន្ត That one willing learn listening and go, and she growing a lot, I can tell you that. គេកដើមនេះរត់មួយអូខេស៊ីណា ចាសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះស៊ីណា ស្គាល់គេស្គាល់អត់ស្គាល់មិនបាច់ ចាស្គាល់ហើយបែរទៅ ស្គាល់អត់គ្នា ស្គាល់ស្គាល់ស្គាល់ ស្គាល់ក្នុង ខាងបាត់ស៊ីងគេ គេស៊ីណារឿងមួយណាអ្នកស្គាល់គឺស៊ីណាឥឡូវកំពុង falling in love very much. អីយើង ឯងអស់ហើយឯងតិចអឺស៊ីណាភ័យហ្នឹង ទីជាមើលចងដៃបង ដោយសារតែអឺពីរបស់នេះនេះក៏បានជួបបរិច្បាស់លាស់ដែរ អឺ ហើយដូចជាខែ7គាត់នឹងមកហើយទៅដៃមួយ ធ្វើតែខែ7អត់មកឯងខ្មាស់គេមក អេមកបងហាត់គេថាខែ7នេះគាត់ត្រូវតែមក Is a final reminder បើសិនជាគាត់មិនមកទៀតទេ អត់ទៀត បងវាចោលទៅ អត់ទៀតទេ ចាំមុនមកម្ដងហើយ គេមុនបានដឹងណាណាចាំមើលខែ7មកអត់ណាហើយបង public ផងតាតាទីទីកូន ជំរាបសួរអ្នកនរគ្នាខ្ញុំឈ្មោះពេញខ្ញុំជូសេរីវឌ្ឍនៈតែបើសិនជាទៅរឈ្មោះជូសេរីវឌ្ឍនៈមានណាគេស្គាល់ ស្គាល់ឈ្មោះទី2ច្រើនជាង សូម្បីតែពួកម៉ាក់ខ្ញុំរៀនមួយគ្នាក៏គេអត់ស្គាល់ឈ្មោះហ្នឹងដែរ បងសួរភៀនរហូតពេលដល់បងមើលប្រាក់ខែខែខែភៀនច្រឡំទេបងទីទី ខ្ញុំនៅខាង Business Solution និង Mentoring នៅ ខាងណា នៅបាត់ដំបង អូ គេទីទីគឺមានស្នេហានៅ Single single ប៉ុន្តែចូលលក្ខណៈគឺរួមអត់ អត់ទេ អូខេតា អរគុណបងជំរាបសួរបងប្អូនអរគ្នាសប្បាយចិត្តបានជួប គេដែរសិនមួយ អើយជួបអើយឈ្មោះហ្នឹង បងសុំកាន់តិចសិនមកទៅមកយកទៅជើងសយសលូនពីណាគេនិយាយទៅបងលើកមិនគ្នាណាដែលបងស្គាល់ទេតែរត់មកគឺបង មកដាច់ ខ្ញុំគិតថាគេជើងសឡូនបាទ អូខេតារត់តា ឈ្មោះតារារិទ្ធហើយជាធ្វើការនៅជាមួយ iTech Media ផ្នែកកុំព្យូទ័រកាត់តវីដេអូជាគ្រូបង្រៀនកាត់តវីដេអូហើយសូមជួយណែនាំសិស្សបានច្រើនមកខ្ញុំផង អូខេអ្នកនរគ្នាយើងសាប់មើលរត់ណាមកនេះអូនខ្ញុំអស់នេះនិយាយសួរខ្ញុំជាអ្នកចាស់ចាស់ស្គាល់គាត់ច្រើនហើយដឹងពីគាត់តែអ្នកថ្មីថ្មីខ្ញុំជាគ្រូបង្រៀនកាត់តវីដេអូ No រត់ណា especially in Microsoft Office, especially in graphic design, especially in video editor, especially in network, especially in IT ហើយបច្ចុប្បន្នបង្រៀន master ផ្នែកអី ផ្នែក IT ចាហ៎ចេះច្រើនណាស់ប៉ុន្តែ he is very humble, he is very បន្ទាបខ្លួនរិទ្ធគឺជាបរិសសង្ហាហើយមុខច្រមុះស្រួយភ្នែកអីគ្រប់បែបយ៉ាងចំណេះវិជ្ជាមានសមត្ថភាពមានបទពិសោធន៍ការងារមានប្រាក់ខែល្អអន្តចរិតមួយយ៉ាងគាត់រឿងស្រីណាចាអរគុណច្រើន ហើយចង់ខ្លាចជាស្រីដែរ អូហ្នឹងហ៎ No រិទ្ធមានគ្រប់បែបយ៉ាងហើយបងឆ្ងល់ចេះមនុស្សស្រីល្អល្អច្រើនមែនតើបងទៅតែដឹងអ្នកតែដឹងមិនដឹងតាមរិទ្ធចិត្តឈួត ដឹង ហើយរត់លះបង់ដល់វិនាទីនេះមានអ្នកខ្លះអត់យកប្តីសាររត់ទៀតតែអត់យកភ្នែកគេមើលមើលទេហើយតែមើលអ្នកដែលគេអត់យកមើលភ្នែកមើលយើងអាហ្នឹងចឹងណាចឹងយើង កម្មយើ ដែលវាចឹងយើងត្រូវដោះដូរកម្មឲ្យផុតសិនបានយើងនឹងជួបស្នេហ៍ពិតណាអ្នកនេះកុំប្រព្រឹត្តកម្មឯសោះតាបងអូបងតើមិនទេបងតើគេស្គាល់ដែរបាទបាទ អូ ជំរាបសួរបងប្អូនអរគ្នាខ្ញុំឈ្មោះប៊ុតវ៉ានីហើយខ្ញុំគឺជា receptionist ផ្នែក CN សៀមរាប ចុះដាក់ជាងមក ចេវ៉ានីសៀមនៅសៀមរាបទៅតែចอยមួយយើងទេណាអានេះមានសង្សារនៅ នៅ នៅណាអូខេវ៉ានីសៀមរាប CM តាអូយមកខាងយើងណា ផ្នែកច្បាប់ហើយ អូអបអរសាទរដល់គាត់គាត់ទទួលសញ្ញាបត្រផ្នែកច្បាប់ណាអមកខាងគេសុំសុំគាត់ទេដូចជាឡើងការពារសារណាហើយគាត់ដូចជាពាក់អាវបងឃើញពាក់អាវដូចជាមេធាវីទៀតណាវ៉ាវមែនទេអានោះអី ចា គេ អានឹងយើងពាក់ពេលធ្វើសវនកម្មត្រាប់ ចាគាត់ធ្វើសវនាការត្រាប់ហើយបងឆ្ងល់មួយទៀតឮពេលដែលរើសគាត់កាលនោះបងជួបណាគេទេមិនដឹងបងពិសានោះបងបងភៀនដឹងឬបងចម្រើនដឹងហើយសួរចុះឲ្យគ្នារៀនចប់ផ្នែកហ្នឹងមកធ្វើផ្នែកហ្នឹងគ្នាថាចេះតែរៀនទៀតមិនដឹងរៀនអីមិនដឹងរៀនមុខជាចេះរៀនចោលទេគេប៉ុន្តែអ្នកនរមុខជាមួយហ្នឹងមិនមែនមុខជាដែលស្រួលទេណា so it's something តែឥឡូវយើងទៅតែខាចាប់ដើមជីវិតណា។ Okay អញ្ចឹងព្យាយាមធ្វើអ្វីយើងកំពុងមានឲ្យល្អដើម្បីចាប់យកអីមួយណា okay អរគុណច្រើន អរគុណច្រើនបង ចាអូម៉ាម្នាក់នេះគឺជាម្សិលមិញយើងចាំពីលោកគេបងសសម៉ែខ្ញុំឃើញគាត់ដូចត្រឹមត្រូវតាមពុតពូនព្រានណាអត់មានជឿថាធីរីអត់ព្រមទទួលស្គាល់ថាធីរីធ្លាប់មានប្តីហើយលេងលះប្តីក៏អត់ទទួលហ្មងគាត់ថាធីរីនៅលីវហើយក្មេងណាធីរីមកឥឡូវមកគេណែនាំ Okay ជម្រាបសួរខ្ញុំឈ្មោះ Terry ហើយខ្ញុំនៅខាងសៀមរាប team ជាមួយបងសំតនខាងផ្នែក Business Solution ហើយនិង Mentoring one by one. Okay អញ្ចឹងអឺអ្នកនរគ្នាធីរីនៅក្មេងស្អាតហើយមានអបិសរច្រើនក្នុងជីវិតមែនតើទាំង run her own business ធ្វើការឲ្យអ្នកដទៃហើយជីវិតក្រុមគ្រួសារហើយ portion ដែលគាត់កំពុងធ្វើហើយ very suit with her ដោយសារតែ experience ដែលគាត់មានក្នុងជីវិតហ្នឹងគឺជួយមនុស្សបានច្រើនមែនតើហើយបច្ចុប្បន្ន។